ท้องก็ได้ฮะนั่งนะครับไปช่วยจับเงียบมันดักปลาช่วยของเ
ដល់អីទៅមុខអីមកមុខក្រោយThank you.
េមពីរនាក់ទៅក្នុងព្រាកThank you.
សុំផងតៅផ្លូវនេះຕ້ອງຂ້າຍນັ້ນໃຫ້ຕ້ອງຂ້າຍຕາຈື່ງThank you.
យាយមិនសឹងមិញគាត់វាស់ម៉ែត្រហើយហើយអីតាហែងយកទៅដាក់ក្នុងទៀតyou
យាយពលកម្មរៀបការឡាកម្លាំងសាមគ្គីយកបនទាំងយាយទាំងតាទាំងប្រសង់អើតាធឿងមកវិញហើយអានេះដាក់នេះសិនដល់អាណាស្មាសិនចាំកណាត់ស្មាចាំយកដាក់ទឹកខាងគៀនThank you.
đang đọ mẹ nó đang chốt mẹ nó tự thương à nó kế kế sọ sọ về chôl tích bần hạp lang mục វិញ hạp hạp mục về tới sọ sọ đai chôl qua hạp mục sọ tới qua hạp mục sọ sọ chôl rồi nhỏ nhà khía nó chôl rồi nhà khía sọ đai chôl hay chấm thêm về kéo chôl វិញ ở đây thế sọ tiệt Thank you.
Thank you.
យមានទឹកស្អីយើងមកពេលវានេះដាក់លេខតកយើងចង់ដាក់បានអស់ប្រហែលហើយដាក់តកបាននេះបានបានអត់អូបុំអត់ស័កស័កណាស់ឲ្យអត់ប៉ះនេះនេះព្រៀបបងមកយកទៅផ្សារបានណាក្នុងនោះអត់ទេយាយគាត់ឆ្លក់ស្វាកាលហ្នឹងទៅផ្សារបានណាមិនកុំហ៎ទៅឲ្យមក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 ស្អាតទៅเนี่ยมันก็ทุบบ้างเนี่ยหัวมันมันหัว